ហើយឥឡូវយើងជួបបងស្រីអត់ដឹងថារឿងគាត់អីទេព្រោះយើងក៏អត់បានសួរនៅខាងក្រៅដែរមិនមែនថាយើងអត់ស្ដីរកគាត់ទេណាមិនតែយើងថាយើងចាំមកលម្អិតនៅក្នុង on air ហ្មងតែយើងមានក្រុមការងារផ្សេងផ្សេងលម្អិតនៅខាងក្រៅគាត់លេខគាត់អីគាត់សួរភុំឃុំហីតែឥឡូវយើងមកសួរគាត់នៅក្នុងបន្ទប់ផ្សាយម្ដងទៀតណោះជិះសួរបងបាទហ្នឹងហើយសុំស្គាល់ឈ្មោះផងលឹមលៀបឈ្មោះលឹមលៀងណាលឹមលៀបលឹមលៀបចាបាទលឹមលៀបចាអញ្ជើញមកពីខាងភុំឃុំណាដែរខ្ញុំមកពីខាងខេត្តកំពង់ចាមស្រុកស្ទឹងត្រង់កំពង់ចាមឃុំមេសរជ្រៃឃុំមេសរជ្រៃភូមិអូបេងបាទថ្មីមេសរនេះមកតាំងពីកំពង់ចាមហ្មងថ្ងៃហ្នឹងចាមកតាំងពីកំពង់ចាមហ្មងអូនអូបាទធ្វើដំណើរតាំងពីព្រឹកមិញឡើងមកហ្មងចាបាទមានបញ្ហាមិនព្រោះមើលទៅសភាពបោះបងចង់និយាយថាត្រូវដូចអង្គហង្សាអញ្ចឹងណាពួកណែអីគាត់ហ្នឹងចាគាត់ឡើងកំហងអង្គហង្សាមានខាងក្រោយទៀតអូនដកឈាមអូយបាទអង្គហង្សាក្នុងគ្រួសារប្តីគាត់ប្រើប្រាស់ត្រូវហីបងចាត្រូវហីអូនតែលើរៀបរាប់មកបងថាយ៉ាងម៉េចខ្លះបានដល់ថាដាច់ចិត្តមកវិជូ ABC ពូធម្មតាអ្នកដែលគាត់ដាច់ចិត្តមកវិជូ ABC តោះតែរឿងហ្នឹងគាត់ទ្រាំលែងបានចាតុបលែងជាប់ទ្រាំតុបលែងជាប់គាត់ទ្រាំលែងបានបាទគាត់ធ្វើដំណើរមកដល់ហ្មងចាមកលើបងសំជើញខ្ញុំមានបញ្ហានឹងគ្នានឹងជាងមួយខែហើយខ្ញុំអត់ត្រូវគ្នាទេហើយខ្ញុំធ្វើការរងថ្ងៃគេធ្វើដោយគេខ្ញុំធ្វើដោយខ្ញុំយកលុយផ្សេងរៀងខ្លួនហូបផ្សេងគ្នាជាងមួយខែប៉ុន្តែគ្រាន់តែរស់នៅផ្ទះជាមួយគ្នាដោយសារខ្ញុំអត់មានកន្លែងទីពឹងអញ្ចឹងខ្ញុំចេះតែរស់នៅមួយគេទៅធ្វើការទៅទៅរើចន្ទទីរងថ្ងៃមួយគីឡូ500ចាំកូនយកកូនទៅប្រឡែងចោលបញ្ញាចន្ទទីមួយខំគេមិនតែឲ្យលុយខ្ញុំចាំកូនទេទិញឆ្នាំលេបក៏ដោយលុយខ្ញុំទាំងអស់ប៉ុណ្ណឹងឯងគេនៅរឿងខ្ញុំទៀតបងការហើយមិនសើបាទតោះទៀតមិនសើមិញហ្នឹងគេនិយាយជាមួយខ្ញុំតាំងពីចាកចន្ទទីមកគេស្វឹងនិយាយថាឲ្យខ្ញុំហ្នឹងថ្ងៃហ្នឹងឲ្យខ្ញុំទៅប្រដិតមិនដាច់ឲ្យគេឲ្យទៅរើចន្ទទីទៀតឯងខ្ញុំក៏ថាខ្ញុំទៅបានប្រដិតឲ្យបានហើយគេនៅតែនិយាយដែរពេកខ្ញុំក៏ធំបាត់ខ្ញុំក៏សែកឲ្យទៅសែកឲ្យទៅក៏សែកទៅសែកមកក៏កាត់ជិះជេរគ្នាឆ្លោះគ្នាវ៉ៃហ្នឹងទៅអូនចាំតែចង់និយាយថាទៅវ៉ៃបងខ្លាំងហ្នឹងម្ដងហ្នឹងតែអីអត់ទេលើកច្រើនលើកច្រើនសាយអូនបាទកាលពីមុនខ្ញុំមកដែរខ្ញុំមកដល់ធំតាអង្ការមិត្តសម្លាញ់ឯណោះទេអាហ្នឹងកាលហ្នឹងខ្ញុំទៅមានកូនមួយឥឡូវឡើងកូន3ហើយច្រើនលើកច្រើនសាយអូនមានកូន3នាក់អីចាការមើលគ្នាប្រហែលឆ្នាំអីជាង10ឆ្នាំហើយអូនជាង10ឆ្នាំហើយហើយចុះមកថ្ងៃហ្នឹងមានយកកូនមកហើយចុះមកទាំងអស់អូនចាកូនញ៉ាំហើយមិនឯងកូនបងគេអាយុប៉ុន្មានហើយកូនបងគេអាយុ10ឆ្នាំអាយុ10ឆ្នាំចាហើយចុះបើគេហ្នឹងបើគេមកខួបកាលាមកខួបកាលាហើយចុះបងអត់មានឪពុកម្ដាយទេតើឪពុកម្ដាយឪពុកម្ដាយស្លាប់ហើយអូនចុះខាងប្ដីខាងប្ដីគេមាននៅម្ដាយតែមានដែរប្រាប់ដំណឹងទៅគាត់ទេថាប្ដីវាយធ្វើបាបអីអីចឹងគាត់ក៏នៅនឹងដែរហើយតែធម្មតាឆ្លោះគ្នាមិនដែរប្រើភាសាល្អឯអូនឆ្លោះគ្នាជេរគ្នាអញ្ចឹងជេរម៉ែគ្នាទៅវិញទៅមកអញ្ចឹងហើយខ្ញុំទៅប្តឹងប៉ូលីសយកមិញនងម៉ែក្មេកខ្ញុំថាដោយសារខ្ញុំជេរគាត់បានប្តីខ្ញុំវាយគាត់និយាយកាន់ជើងគាត់កូនគាត់អញ្ចឹងជកូនគាត់ជេរម៉ែខ្ញុំគាត់មិនតែដឹងទេតែឆ្លោះគ្នានឹងឥឡូវរកដើមមូលហេតុនៃការឆ្លោះគ្នាមកពីអីណាពួកការខ្ញុំអត់ដឹងបានអត់សូវចោះសម្រងគ្នាទៅអត់ចាអត់ចោះសម្រងគ្នាដេកផ្សេងគ្នាហើយហូបចុកអីបែងចែកគ្នាផ្សេងគ្នាអញ្ចឹងមានន័យថាបងពេលទៅរើសស្វាយចន្ទឹកតែបើសិនជាថាបើធម្មតាបើមិនឆ្លោះមិនជេរគ្នាទេអានេះក៏គាត់សឹកស៊ីតមិនថាអត់សឹកស៊ីតពីថានិយាយស្អីខ្ញុំចូលចិត្តអត់ឌឺដងធ្វើឲ្យខ្ញុំនឹងឈឺឲ្យខឹងឲ្យឆ្លោះចាឲ្យខឹងនឹងពេលខ្លះខ្ញុំទ្រាំបានក៏ខ្ញុំទ្រាំទៅពេលខ្ញុំទ្រាំបានក៏ខ្ញុំឌឺដងមិនដូចថាបងរើសលុយបានតិចឬក៏យ៉ាងម៉េចមើលឌឺដងនិយាយមួយខែហ្នឹងដោយសារគាត់ជាពាក់គេច្រើនហើយខ្ញុំអត់ជួយសងគាត់រយៈពេលមួយខែហ្នឹងអញ្ចឹងគាត់ខឹងខ្ញុំខ្ញុំជួយរកលុយសងអង្គការធនាគារគេបាន
ខ្ចីលុយហ្នឹងយកមកធ្វើអីមកធ្វើខ្ញុំអត់ដឹងទេអ្នកណាខ្ចីឈ្មោះអ្នកណាឈ្មោះម្ដាយក្មេងខ្ញុំហើយនឹងប្ដីខ្ញុំបាទចាមានឈ្មោះខ្ញុំមួយដែរប៉ុន្តែចិត្តដាច់ហើយនៅតែ5ខែទៀតទេហ្នឹងខ្ចីឡើងមួយឆ្នាំជាងហើយមួយខែបងប្រហែលមួយខែបងថ្ងៃ5បងថ្ងៃ5 80,000ជាងបងថ្ងៃ10ជាង 200,000 ហើយបងថ្ងៃ15ជាង 100,000 ហើយនឹងឯកជនផ្សេងទៀតអូនពាក់ខ្ចីខ្ញុំដើរចៅកូនកូននៅបើដោះកូនទៅបានអាយុមកខួបខ្ញុំដើរចៅកូននេះស្អាតតែជាពាក់គេច្រើនខ្ញុំមកស៊ីឈ្នួលគេនៅម្ពិញយកពាក់កែផ្ញើទៅផ្ទះឲ្យសងគេខ្ញុំគិតថាខ្ញុំរៀងហើយហ្នឹងខ្ញុំខ្ចីកាខ្ញុំកូនខ្ចីខ្ញុំធ្វើអីអត់កើតខ្ញុំរៀងហើយខ្ញុំសងគេអស់ប៉ុណ្ណឹងខ្ញុំឈប់ហើយខ្ញុំខ្ចីទៀតទៀតតែពេលនេះខ្ញុំមកម្ពិញបាន4ខែកន្លះគេអ្នកនៅផ្ទះពីរអ្នកម៉ែកូនគេគេដើរចងការធនាគារផងឯកជនផងស៊ីចាយសុវ័យចិត្តសរុបទៅ4លានហើយពាក់ខែខ្ញុំមួយខែខ្ញុំមកដំបងគេឲ្យ170ខ្ញុំផ្ញើទៅផ្ទះមួយខែ150ដល់ខ្ញុំនៅខែទី3ទី4គេឲ្យខ្ញុំ200ខ្ញុំផ្ញើទៅ170 150រាល់ខែខ្ញុំតែសល់ឲ្យសល់បន្តិចទូចទុកគ្រាន់ទិញឆ្នាំលេបខ្លួនឯងហ្នឹងគេតេមកថាអត់ហ្នឹងផ្ញើឲ្យទៅគេទៀតហើយ450,000 60,000ទៀតហើយហើយពេលខ្លះខ្ញុំឈឺចាប់ដែរពេលនេះខ្ញុំមកបងអើយណាផ្ញើទៅឲ្យគេគ្មានសល់ហើយគេនៅនោះគេជាពាក់គេថែមទៀតពេលខ្ញុំទៅដល់ផ្ទះវិញខែ3ហ្នឹងខ្ញុំត្រូវចន្ទីជួយសងបំណុលគេទៀតធម្មតាខ្ញុំឈឺចាប់ណាអូនហើយខែហ្នឹងខែ5ហ្នឹងខ្ញុំអត់បានជួយសងគេទេព្រោះខ្ញុំដាច់ខ្ញុំបែងចែកគ្នាហើយខ្ញុំរកផ្សេងទុកផ្សេងគេរកសងគេចាគេរកផ្សេងទុកទៅព្រោះដេកអីបែកគ្នាអស់ហើយហូបចុកអីបែកគ្នាអស់ហើយចាហើយម្ដាយក្មេងអីគាត់មានជួយសម្រួលជួយអីដែរគាត់មានជួយសម្រួលទេយកមិញកូនវាយខ្ញុំឡើងចង់សន្លប់គាត់មិនអត់គាត់គាត់អត់មានខត់ទេគាត់ថាគាត់ប្រាប់បលីថាមកពីខ្ញុំចេះគាត់ហើយកូនគាត់ក៏ចេះម៉ែខ្ញុំដូចគ្នាដែរគាត់តែមើលឃើញឯងគាត់មើលឃើញតែកំហុសខ្ញុំម្នាក់ឯងខ្ញុំហត់ទៅឲ្យប្រធានភូមិជួយទៅតាមបែរខ្ញុំដល់នោះទៀតបាទច្រឡំនេះណាអីជួយទៀតដល់នៅរាល់ថ្ងៃនេះទៀតម្ដាយទៀតម្ដាយក្មេងចាតែមិនគាត់គាត់មានបងប្អូនគាត់មានកូនអីទៀតណាគាត់មានកូនតែមួយហ្នឹងអូមានកូនតែមួយហ្នឹងចាហើយជីវភាពទៀតគេក៏ធូរធារដែរມັນធូរធារទេអូនមានតែទៀតហ្នឹងហើយនឹងដីມັນតិចហ្នឹងទៀតតូចមួយហ្នឹងហើយចុះឥឡូវយ៉ាងម៉េចពួកឥឡូវនេះគឺអឺវិធីមានតែមួយគឺការលេងគ្នាត្រូវអត់ទេអឺមានតែការលេងគ្នាបើការដាក់ពាក្យប្រដងនៃការប្រាប្រាស់ពើអង្សាព្រោះអឺគាត់មានស្នាមមានអីដែររបួសនៅខ្លួនអីចឹងទៅការដាក់អូការដាក់ពាក្យប្រដងដើម្បីលេងលះគ្នាប៉ុន្តែសំខាន់អាចថាតើបងចិត្តដាច់អត់ឬក៏យ៉ាងម៉េចលោកគាត់ថាអឺពេលខឹងមួយឆាវដីប្រពន្ធណាមួយគាត់ក៏មានកូនមួយគ្នាច្រើនដែរកូនដល់3នាក់ហើយណាហើយបងស្រីក៏គាត់អត់មានបងប្អូនអត់មានបងប្អូនបកាយអត់មានហ្មងតើមានឯងហ្មងអត់មានទេមានអីគាត់មានទេមានតែខាងចដូនមួយតែបើសាច់បកាយគាត់មានទេសាច់បកាយអត់មានទេអូនហើយយើងស្រឡាញ់គ្នាដបងនឹងយ៉ាងម៉េចចិត្តចិត្តស្គាល់គ្នាគ្រៀបការមួយគ្នាអត់មានណាបខំណាទេពីដបងមកខ្ញុំអត់បានស្រឡាញ់គ្នាទេអូនប៉ុន្តែដូចថាប្តីខ្ញុំនឹងដៃដល់អីចឹងគេស្រឡាញ់គេលុកលើស្មើក្រុមអីចឹងចុះឡើងអ្នកញាតចិត្តខាងនឹងគេមើលឃើញមកគេថាសម៉ោចនឹងស្គាល់អញ្ចឹងនៅចិត្តគ្នាតែងតែមានអីគ្នាអញ្ចឹងហើយខ្ញុំកាលនោះខ្ញុំអត់ទាន់មានដែរមានអីនឹងគ្នាទេហើយខ្ញុំឆោតល្ងងហើយខ្ញុំក៏រៀបការមួយគាត់ទៅចាខ្ញុំក៏រៀបការជាមួយគាត់ទៅរយៈពេល10ឆ្នាំហើយเนาะតែអឺដូច
ដូចនិយាយអញ្ចឹងសំខាន់រឿងនេះវាអត់មានអីណោះចានីវាគ្រាន់តែថាបើសិនជាគាត់មិនអាចគ្រប់គ្រងបានទេគឺមានតែដាក់ពីបណ្ដឹងលែងលះហើយ ABC អាចចាក់តើងទៅខាងសមត្ថកិច្ចនៅខាងហ្នឹងដើម្បីធ្វើការឃាត់ខ្លួនប្តីបងបានពលិសាឲ្យថាអឺលើខ្លួនរបស់គាត់គឺមានរបួសមែនតើមានស្នាមចាក់ស្ដាយនោះគាត់ថាមានបែកក្បាលហើយភ្នែកហ្នឹងគឺខៀវហើយមានអាក្រហមនៅក្នុងដោយសារតែទៅបាយយប់មិញអីអញ្ចឹងទៅដោយសារតែមានចំនួនឆ្លោះទាស់តែងជាបចៅគ្នាចាណោះប៉ុន្តែក្នុងករណីអឺបើសិនជាយើងគាត់ដឹងជាមិនថាចង់សម្រួលថាប្រលោះប្តីប្រពន្ធដោយសារតែយើងខឹងមកឆាវយើងជេរគ្នាដែរទេអីអញ្ចឹងអាចរកវិធីអីសម្រួលគ្នាបានក៏យើងសម្រួលទៅបើសិនជាថាប្តីនឹងវាយតែពេលណាបងនិយាយថាតោះទៅជេរបចៅគ្នាដែរតែបើអត់អីទេក៏ធម្មតាដែរតែបើសិនជាបងគាត់ថាអឺបងទ្រាំបានទេចង់លេងលះគ្នាអានឹងបងគិតយ៉ាងម៉េចទៀតព្រោះឥឡូវអាចនិយាយថាបងក៏អត់មានអីហ្មងដីក៏គ្មានផ្ទះក៏គ្មានណាបងប្អូនក៏គ្មានហើយមានកូន3នាក់ទៀតមានដីមិនតិចនៅលើនៅផ្ទះនងអូនមានដីតែ6ម៉ែត្រទេដីឈ្មោះខ្ញុំហើយនឹងប្តីខ្ញុំចំណាយផ្ទះរបស់គេទេអូមានផ្ទះទៀតណាចាផ្ទះមានផ្ទះ2ទេអត់ទេផ្ទះ1ហើយ1ហ្នឹងណាចាតែលើដីខ្ញុំហ្នឹងនៅលើដីហ្នឹងដោយសារដីហ្នឹងដីរបស់គាត់ពីមុនមកតែគាត់លក់ចុះឡើងអញ្ចឹងដល់ឥឡូវខ្ញុំអ្នកទិញយកបានក្បាលតែ6ម៉ែត្រហ្នឹងទូចហ្នឹងអូនហើយចុះឥឡូវមិនខ្មិចបងសំខាន់លើចិត្តបងមក ABC ហ្នឹងចង់ឲ្យ ABC ជួយយ៉ាងម៉េចខ្ញុំចង់ឲ្យ ABC ជួយធ្វើម៉េចរឿងវាយដំនឹងធ្វើម៉េចឲ្យតាមច្បាប់គេគិតតែម៉េចអានឹងគឺមានតែដាក់ពាក្យបណ្ដឹងនឹងបងចាសម្រាប់បងចង់គិតម៉េចបងចង់លេងលះឬបងចង់លេងលះហ្មងឬមួយក៏ចង់ឲ្យប្តីរបស់បងនឹងរបៀបថាអឺអាចហៅទៅអប់រំឃុំឲ្យឲ្យកែឲ្យយើងរស់នៅជាមួយគ្នាវិញពួកគេអប់រំច្រើនដងហើយនៅតែអញ្ចឹងទៀតអូនថ្ងៃណាមួយគេសម្លាប់ខ្ញុំចោលពីយប់មិញគេមានលេងប្តីបងអីមើលចង់ជួបប្តីគាត់ដល់ណានេះពីយប់3នាក់អីពីយប់មិញគេចង់និយាយថាខ្ញុំបើខ្ញុំទៅផ្ទះវិញគេចង់សម្លាប់ខ្ញុំទៀតប៉ុនខ្ញុំទៅអត់អីដែរមានលុយណាឲ្យបងស្រីអឺដូចយើងនិយាយចឹងពេលខ្លះយើងពិបាកបន្ទោសអាញាធើនៅឃុំឃុំដែរចាដូចនិយាយថារឿងវាដដែលអប់រំឲ្យត្រូវវិញអប់រំណែនាំអប់រំឲ្យត្រូវវិញឲ្យគាត់បន្ទោសមិនមើលដូចតែរឿងបងស្រីអឺមិនមែនថានិយាយហាយគេគាត់ទេរឿងបងស្រីក៏មកវាជួយឲ្យវាសុខភាពប្តីវាយឡើងហៅមុខពូចាឥឡូវត្រូវគ្នាវិញបាត់ហើយបាទគាត់មកនោះគាត់ថាអត់ទេគាត់ត្រូវលេងគាត់ខឹងណាស់គាត់ថាវាធ្វើបាបខ្ញុំវាខឹងណាស់ចំលក់ខ្ទេចខ្ទីឲ្យដើម្បីតាមខ្ញុំលេងឥឡូវប៉លិសចាក់តែមកយើងវិញគឺត្រូវគ្នាវិញហើយអញ្ចឹងមកដូចនិយាយអញ្ចឹងបើសិនជាក្នុងការពិតពិបាកដែរចានីអញ្ចឹងចាដោយសារគាត់មានកូនច្រើនគាត់មានកូនច្រើន3ឯង3នាក់ច្រើនណាស់ច្រើនមែនតើ3នាក់ហើយវាអត់សមមាត្រនឹងជីវភាពគាត់ទេចាណោះអញ្ចឹងចង់និយាយថាអឺបើសិនជាបងលេងកូនអូយ៉ាងម៉េចគាត់ស្ដាប់នឹងក៏វិលមុខនេះណាឥឡូវប្រិមិត្តចូលរួមសិនមើលគាត់លោកប្រិមិត្តគាត់មានកំណត់អីអញ្ចឹងណាតើលោកជំរាបសួរបាទជំរាបសួរបាទបាទសូមអញ្ជើញបងនេះខ្ញុំតាមរឿងបងស្រីហ្នឹងនៅឃើញថាគាត់មានរបាយការណ៍ហ្នឹងឲ្យគាត់ដាក់ពាក្យទៅហើយដឹងទៅលេងលះទៅនៅទៅទៀតលេងលះនេះទៅបងណាបងហងតាហ្នឹងបានហ្នឹងខ្ញុំគិតតែយ៉ាងគាត់ហ្នឹងតាទេថ្ងៃក្រោយទៅដូចនឹងបើបងតាហ្នឹងដល់កម្រិតធំទៀតគាត់ខ្ញុំបាទនឹងឯងបងឥឡូវកំពុងតែសួរគាត់នឹងចង់និយាយថាពេលគាត់បែកគ្នាហើយពួកគាត់សំខាន់គាត់មានកូននៅក្នុងបន្ទុក3នាក់បើសិនជាគាត់តែខ្លួនមួយវាអត់ប្រាកដទេគាត់3នាក់ចាំមើលថាគាត់មានលទ្ធភាពអត់ហើយបើសិនជាថាអឺគាត់មានផ្ទះមានបងប្អូនមានអីក៏កាន់តែស្រួលទៀតថានេះអត់មានហ្មងបងប្អូនក៏គ្មានណាហើយដីផ្ទះហ្នឹងក៏អឺវាតិចវាអត់អាចធ្វើអីបានវាខំតែមានមកថាមកផ្ទះនៅអីចឹងចាំមិនកំពុងតែសួរគាត់នឹងណាបងថាគាត់ចង់ឲ្យ ABC ជួយយ៉ាងម៉េចឲ្យគាត់មកហ្នឹងតែមើលសភាពរបស់គាត់របួសរបួសនេះបើសិនជាគាត់ជាតែម្នាក់ឯងហ្មងបើគាត់ ABC ដកឲ្យលែងហ្នឹងនិយាយមែននេះព្រោះមើលប្តីវាយហ្នឹងគឺធន់មានអារម្មណ៍ថាអញ្ចឹងដែរតោះណៃអាយុសាត់អីគាត់ណិតដល់កូនដែរសំខាន់បើនិយាយតាមត្រង់នេះសាលាណិតកូនហ្មងពួក3នាក់អត់បានរៀនអត់បានរៀនមែនទេបងកូនយូរ10ឆ្នាំបានរៀនបានរៀនដាក់ទី3អូនបងគេរៀនដាក់ទី3ចាហើយជប់ទៅគេណាតទេទៅគេនឹងទី2ហ្នឹងទី2តែអាយុ5ឆ្នាំជាងអត់ទាន់ចូលរៀនទេឥឡូវសំខាន់ចេះបើសិនជាឧទោសថាបងលែងគ្នា
តាមម្ដាយក្មេករបស់បងហ្នឹងគាត់អាចទទួលចំចៅបានអត់ឧទាហរណ៍អញ្ចឹងឲ្យបងអាចធ្វើការនៅពេញផ្សារលុយផ្សារអីឬក៏យ៉ាងម៉េចនោះឥឡូវប្រិមត្តជួយរួមផងមើលជួយរួមផ្ដាច់តែនិយាយថាម៉េចទេតើប្រិមត្តសុំយោបល់ហ្មងតើឡូជម្រាបសួរចាបងជម្រាបសួរបាទបាទសុំអញ្ជើញអូនអឺខ្ញុំមានបញ្ហាអីគាត់ដែរប៉ុន្តែខ្ញុំក៏ចង់ប្រាប់បងក្រែងអាម៉ាត់ថាខ្ញុំគិតដល់កាក់ចាំរបស់គាត់ស្បាយគាត់នៅតែវាយស្បាប់ខ្ញុំដូចអញ្ចឹងបងនឹងជឿជឿអញ្ចឹងបងហើយណាមួយវាបោករួមនឹងកតាជីវភាពទៀតចាបើសាអត់ទៀតអញ្ចឹងកាន់តែមួម៉ៅហ្មងខ្ញុំមើលតែពេលគាត់ស្ទងខ្លាំងគាត់មានមកអំបងខ្ញុំមើលទៅវាដូចនឹងប៉ុន្តែជ័យអូតូនឹងមួយខ្ញុំនឹងនិយាយខ្ញុំខ្ញុំសុំថៃណាមួយអត់គេចេញមកពីអត់ខ្ញុំមកទៅអស់ខ្ញុំចង់បានឯបានតែនិយាយបងទៅអាចដែរចេញពីបងម្នាក់នឹងបានក៏ដែរចេញចុះអត់ខ្ញុំសួររឿងប្រុសបានអរគុណច្រើនបងអរគុណចាប់ការចូលរួមណោះអញ្ចឹងនេះគឺអីដែរប្រិមិត្តគាត់ចូលរួមគឺប៉ណ្ណឹងឯងខ្លះគាត់គ្រប់ត្រូវឲ្យចូលរួមចូលជួយឲ្យដាក់ចាញ់តែឥឡូវសួរចិត្តទៅបងអស់ជួយទឹកទឹកបងសួរទឹកចិត្តបងព្រោះយើងក៏អត់មានសិទ្ធិនៅក្នុងការសម្រេចចិត្តលើរឿងគ្រួសារគាត់ដែរយើងបានតែជួយដូចនិយាយអញ្ចឹងគឺ ABC អាចតាក់ទៅទៅប៉ូលីសដើម្បីធ្វើការឃាត់ខ្លួនបានហើយធ្វើរឿងនេះតាមផ្លូវច្បាប់តែសំខាន់បើសិនជាពេលលែងគ្នាហើយអានេះយ៉ាងម៉េចដែរបើសម្រាប់បងលែងគ្នាហើយចាបងនិយាយឲ្យថាកូនមិនទៀតកូនមិនទៀតបើសិនគាត់មានសពរសធម៌ខ្ញុំចង់ផ្ញើកូននៅកន្លែងអង្ការហើយខ្ញុំដើរធ្វើការឲ្យគេលោខ្លាចបានតែអញ្ចឹងត្បូងប្តីមកអង្វរចុះអង្វរឡើងត្រូវគ្នាវិញទៅវិញកូនមួយទីឆានដងឲ្យអូនបូនណែនឹងមួយទៀតឲ្យបងទៅទម្លាក់ហើយប្រហែលជាចិត្តមួយខែហ្នឹងទេមួយទៀតណោះតោះមកឥឡូវសុំប្រិមិត្តចូលរួមសិនណាប្រិមិត្តជួយចូលរួមផងព្រោះនេះ ABC ក៏យើងមិនដឹងថាយ៉ាងម៉េចដូចគ្នាណាឥឡូវជម្រាបសួរអាឡូជម្រាបសួរបងឡូជំរាបសួរលោកបាទបាទបាទសូមអញ្ជើញបងចាបងសូមសូមមានយោបល់ជាមួយអូនផ្សេងតិចបាទបងឲ្យបងឲ្យយោបល់ឲ្យអូនផ្សេងហ្នឹងកុំទៅតទៅទៀតអូននឹងខ្វះទេត្រូវល្អបាទជួយជួយបាត់វាជួផងបងណាដល់ចឹងលឺយឺតហ្នឹងហើយឲ្យកុំទៅតទៅហើយឲ្យដាក់ខ្លួនទៅថាកូនប៉ុណ្ណឹងមិនក៏អញ្ចឹងព្រោះហេតុនេះទេខ្ញុំអានឹង ATC ហ្នឹងប៉ុណ្ណាហើយទៅរកកន្លែងធ្វើការបាទចាតែមានលទ្ធភាពកូនធំធំហើយមិនងាប់ទេអូមិនងាប់ទេកុំនៅឲ្យគេធ្វើបាបមនុស្សតែយើងមានចិត្តបាទអាចជួយឲ្យអូននឹងឲ្យមានកម្លាំងចិត្តបាទបាទអរគុណច្រើនបងបាទបាទអឺនេះបើសិនជាប្តីបងគាត់ល្អនេះអ្នកមីងដែលគាត់ស្គាល់សាលានៅកប៉ើតចកាតារ៉េនណោះឥឡូវរើសទីតទេឥឡូវរើសនេះគាត់ពោះតាក់ទៅមកឥឡូវរើសទីតនេះតែសំខាន់រឿងប្តីគាត់ហើយគាត់ឲ្យប្រាក់ខែច្រើនទៀតហើយកូនក៏គាត់ទទួលឲ្យនៅជាមួយដែរមានផ្ទះឲ្យនៅមានអាហារចុកឲ្យនេះយកទាំងគ្រួសារហ្មងណាឥឡូវគាត់រើសមួយទៀតទេដែលគាត់ទំតាក់ទឹកតែស្នាក់នៅហើយមានសាលាមានអីកូនរៀននៅម្ដងទៀតទៀតយីតើបើសិនជាគាត់លេងគ្នាមួយប្តីគាត់អាចទៅធ្វើការនៅណាបានបាទពីប្រិមတ်ពីលពូពៅក៏តាក់ទងមុននឹងមិញក៏ថាសុំឲ្យបងស្រីនឹងបើសិនជាអាចកាត់ចិត្តបានកាត់ចិត្តពីប្តីនឹងទៅកុំឲ្យគាត់នៅប្រើហឹង្សាមកលើគាត់ចឹងទៀតហើយមានកូនមានអីខំរស់ស៊ីចិញ្ចឹមមើលថែកូនទៅកុំឲ្យតែបើសិនជាគាត់ត្រូវគ្នាវិញគាត់នៅតែទ្រាំចឹងទៀតប្តីគាត់នឹងមិនកែទេនៅតែធ្វើបាបគាត់ចឹងអាដែរហ្នឹងបាទសុំប្រិមတ်ចូលរួមរកទៀតហ្មងណាបាទអាឡូជម្រាបសួរអាឡូបងអូដាច់បាត់ដាច់បាត់ហ្នឹងបាទបាទឥឡូវយ៉ាងម៉េចបងចង់ឲ្យយើងមិនតាក់ទៅទៅនោះឲ្យខាត់ប្តីបងឬក៏យ៉ាងម៉េចឥឡូវនេះឥឡូវបងមកចាសសូមឲ្យច្បាប់ព្រមតាន់នឹងជួយដោះស្រាយទៅធ្វើមិនត្រូវ
ជួយមិនចេះសម្រាប់បងបងសម្រាប់ចិត្តយ៉ាងម៉េចវិញឥឡូវបងគាត់និយាយគាត់ទទួលស្គាល់ដែរគាត់ថាចេះបើប្រដឹងយកលុយពីប្តីគាត់គ្មានលុយឲ្យដែរចាបាទពូមួយខែនេះបងទៅធានាគេមិនក្រាន់គ្មានដៃហូបផងឥឡូវវាចំណុចទី1ណាហើយចំណុចទី2ឥឡូវគាត់មានកូន3នាក់ចាគាត់ដើរចេញពីប្តីសម្រាប់ថាលែងគ្នាចាចាំបងប្តីមកតាមចាំបងអត់ទេអូនខ្ញុំជឿថាប្តីគាត់ដល់ថ្ងៃក្រោយខ្ញុំអាចងាប់នេសាគេព្រោះខ្ញុំមានខ្លួនតែមួយខ្ញុំអត់ចង់ងាប់ចោលកូនអត់ចង់ឲ្យកូនខ្ញុំកាភៀដូចខ្ញុំអញ្ចឹងទេបានខ្ញុំចេះតែរស់នៅរហូតដល់ឥឡូវនឹងជាមួយគេអូចាំបងអញចាប់អារម្មណ៍រឿងគេហៅបុគ្គលិកអីមិញមានកន្លែងស្នាក់នៅមានអីនឹងអត់មានកន្លែងឲ្យកូនចុះបើសិនជាខាងណាហ្នឹងឯងខាងណាគេត្រូវការរកអ្នកនៅជាមួយអីទាំងកូននឹងអីចឹងនឹងមិនដែរអូខេហ៎ក៏ឬក៏យ៉ាងម៉េចអីតែលើឲ្យគាត់គេងគាត់សិនណាគាត់គេងនៅវិជុអេស៊ីលោកយើងសួរសួរគាត់ពេកយើងឈ្មោះលោកអាឡៃទៅសួរសួរគាត់ពេកគាត់យើងមកខំគាត់ចាឥឡូវចាំសួរគាត់តើលើអីឥឡូវហូបបាយមួយទឹកមួយអីសម្រាប់អេប៊ីស៊ីសិនណាបងណាចាំយើងគិតទៀតអីហ្នឹងហើយតោះឥឡូវប្រិមត្តរបស់យើងនេះគឺស្ថានីយ៍វិជុអេប៊ីស៊ីកម្ពុជា 107.5 FM នេះជីវិតគ្រួសារណាប្រិមត្តរបស់យើងដល់អញ្ចឹងខ្ញុំពិតជាខឹងនៅឪពុកម្ដាយមួយចំនួនមែនតើណាចានីចាអត់មានទំនួលខុសត្រូវច្បាស់ហើយនិយាយពីប្រឹងយកកូនចាយកនោះយកបង្កើតគ្នាមក3 4 3 4ហើយសម្រាប់ជំរុញនេះបិជ្រោះវាយគ្នារាល់ថ្ងៃហើយអត់មានអាណិតដល់កូនទេចាហើយនឹងជាឪពុកម្ដាយភាសាស្អីទេអត់មានស្រឡាញ់កូនទេណាហើយក៏ខ្ញុំមកយកគាត់ទៅខ្លួនឯងនិយាយតែគាត់គិតទៅខ្លួនឯងបើសិនជាយើងគេហៅថាជំរុញជំរះនៅចរិតរបស់យើងចង់អត់បានទេកុំតន់អាចយកគ្រួសារគ្រួសារអីនៅម្នាក់ឯងមិញទៅសួរថាកំហុសក្មេងនោះយើងទទួលស្គាល់ហើយថាយើងពីអ្នកប្តីប្រពន្ធយើងប្របាហើយជួអាក្មេងគ្នាភ្នែកខ្មៅខ្មៅនេះយកគ្នារត់ឆ្វេងយប់ស្ដាំគ្នារមបានសាលារៀនបានអីហើយគ្នារស់នៅតែអាប់ឃើញតែហឹងសានៅពីមុខចានីក្មេងស្លុតណាស់ដែលឃើញឪពុកម្ដាយវាយនៅគ្នាពីមុខគ្នាចាគ្នាស្លុតណាស់40ហើយចឹងបានខ្ញុំនិយាយមែនទេខ្ញុំក្តៅកាហាយឪពុកម្ដាយមួយចំនួនមែនតើក្តៅកាហាយហ្មងពេលដែលមានរឿងរំដោះមក ABC ខ្ញុំមិនថាកូនមកបើថាតឯងអត់អីទេបើចង់និយាយថាបើយើងតឯងយកអត់មានយកអត់មានកូនអត់មានអីវាអត់អីទេណាចានីចាតែដល់យើងមានកូនមានអីសួរអនិតគ្នាអត់ណាខ្ញុំអត់យល់មិនដឹងថាទឹកចិត្តគាត់គិតពីស្អីហើយគ្នាគ្មានដឹងអីទេក្មេងចាតោះឥឡូវយើងសុំសម្រាប់មកផ្លែតសិនណានឹងទីនេះក៏ជាសារមួយដែរសម្រាប់បងប្អូនស្រីស្រីឬក៏មិត្តមិត្តយុវ័យដែលឥឡូវកំពុងតែជួជ្រើមនេះដែលស្រឡាញ់និយាយថាស្រឡាញ់គ្នារត់តាមគ្នាស្រឡាញ់គ្នារត់តាមគ្នានេះដែលយកមន័យស្នេហាក្មេងៗឥឡូវនឹងសង្កត់ថាស្នេហាគឺជាការរួមភេទចាណាមិនមែនស្រឡាញ់គ្នាស្វែងយល់ពីចិត្តគ្នាមិនមែនស្វែងយល់ដើម្បីកសាងគ្រួសារគឺស្នេហាគឺជាការរត់តាមគ្នារួមភេទហើយមានកូនហើយមកប្របាក់ដល់គេដល់ឯងទៅអញ្ចឹងដើរទម្លាក់ដើរប្របាក់ដល់គេដល់ឯងទីទៅជាអញ្ចឹងឥឡូវគឺប្របាក់ខ្លាំងមែនតើហ្មងអញ្ចឹងពេលដែលយើងមើលសាច់រឿងបងស្រីនេះហើយក៏ពិតគូមើលទៅឃើញអត់ទេមិនប្រកាសថាមានកូនហើយគេស្រឡាញ់យើងទេណាវាយឯងហើមភ្នែកដើមនេះបាទហើយកូនដល់3នាក់ឥឡូវនឹងច្រងច្រាំងពេញ ABC ព្រមិតមើលនេះបាទដឹងថាសភាពការទៅណាទៀតទេណាចាអរគុណទៅសម្រាប់សិនក្នុងកម្មវិធីចាអរគុណមកកម្មវិធីសំពេសម្រាប់សិនផ្ញើលេខ2ខ្សែផងព្រមិតយើងត្រូវការកម្មផលិតផល ABC ចាឬក៏ចង់សួរពុកមីមកថាយើងមានដើមកញ្ញូងចាស់ទៅតែមកថ្មីថ្មីព្រមិតយើងមកដើម5000រៀល10ដាល់ឡើងទៅមានសេវាកម្មដឹកជូនផងដែរចាតេតតមកកម្មតិចបានលេខបងសាឡាក៏បានលេខ call center ក៏បានចាលេខបងសាឡា010 499 499 010 499 499ចាឬក៏តេតតលេខ call center 0720 300 ABC កម្ពុជា 107.5 FM នៅក្នុងកម្មវិធីប្រតិកម្មមិនតាន់វត្តមានរបស់សាឡាហើយនឹងកញ្ញាចានីណានៅក្នុងកម្មវិធីហើយនឹងធីមការងាររបស់យើងមានប៉ូលីនមានលោកសមន់មានកញ្ញាពៅហើយនឹងមានខែលោកចម្រើនផងដែរណាដែលយើងមានការ live នៅក្នុង page ABCFB ណាប្រិមិត្តរបស់យើងគឺយើងមានរឿងទៀតហើយមានរឿងស្អីទេមានរឿងអីទេចា៎បងដែលគាត់ជួយមកយើងមានរឿងដែលត្រូវជួយប្រិមិត្តយើងទៀតហើយបាទហ្នឹងហើយអញ្ចឹងប្រិមិត្តរបស់យើងណាកុំភ្លេចចូលមើលក្នុង page ABCFB ហើយជួយ like ផងព្រោះ page ABCFB ជួយ like ទៀតណាអើយពិបាកនិយាយឥឡូវខ្ញុំនិយាយជាភាសាអង់គ្លេសតែគ្រូស្គាល់ខ្ញុំគឺយើងជួយលីកកែផងណាហ្នឹងអានេះគេងាយងាយស្រួលលីកកែនេះប៉ះឡាច់ដែរហ្នឹងហើយហ្នឹងកុំភ្លេចណាជួយអានេះអង់គ្លេសនិយាយថាម៉េចកាប់ប៉ុតតែបើនៅថៃភីចិនគេស្អើមានពាក្យរបស់គេដូចពាក្យ subscribe អញ្ចឹងណាដូច Facebook subscribe អញ្ចឹងនៅថៃគេអត់ហៅ subscribe យើងគេហៅថាកុតកាឌីងកុតកាឌីងតែយើងបើយើងចង់យើងគេអីគេទៅចាបាទ
ចាបងខ្ញុំហ្នឹងហើយបងស្រីកំពុងតែពិបាកចិត្តនេះនៅមើលថាមកពិភាក្សាគ្នារឿងយុគគោលដំបូងឡើយយើងចូលទួអញ្ចឹងហ្នឹងហើយអរគុណច្រើនតោះឥឡូវយើងសូមអរគុណដល់ចូលតាមកម្មវិធីសិនចាអរគុណទៅដល់ភាសាទៅដល់កូហ្វ្រាំងបេបេជាជំរឿនល្អបំផុតសម្រាប់កូនលោកអ្នកសិន17 753 958កងហ្វូឡុងជានិមិត្តសញ្ញាបត្រការទូរស័ព្ទដែលឈានមកគេនៅកម្ពុជាចាក់កាន់ភ្លើងកាន់ថ្មអញ្ចឹងនិយាយទៅមិនថាខ្សែកាសឆ្នាំងសាក់ Power Bank ឬក៏គ្រឿងអេឡិចត្រូនិកចាក់ Complex ផលិតផលកាំងកងហ្វូឡុង0 16 777 075ប្រេងម៉ាស៊ីន Rafoil ធ្វើយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចចាឲ្យកាត់បន្ថយការស៊ីប្រេងជាងមុនចាក់រហូតដល់20%ការពារភាពសឹករិចរិលនៃប្រេងម៉ាស៊ីន90%និងកាត់បន្ថយផ្សែងពុលអីដែលសំខាន់ហ្នឹងខាងក្រុមហ៊ុន Rafoil ក៏ត្រូវការជ្រើសរើសបុគ្គលិកខាងផ្នែកតកងឡានជាច្រើនអ្នកចាតេតោលេខទូរស័ព្ទ0814-6081 ចាអរគុណបន្តទៀតទៅដល់ដីលោមហាព្រំ5បាទដីលោមហាព្រំ5កម្ពុជាដីល្អធ្វើនៅតំបន់អភិវឌ្ឍខ្លាំងណាស់ប្រិមិត្តតែងតែដឹងថាចំណេញតែម្ដងព្រោះមានប្រព័ន្ធទឹកភ្លើងលូអីមួយសែតតែម្ដងណាចឹងលេខទូរស័ព្ទគឺ0869909999និងដំណឹងត្រូវការជ្រើសបុគ្គលិកផ្នែកតកងឡានកុងតឺន័រជាច្រើនអ្នកណាចឹងលោកអ្នកអាចទៅលេខទូរស័ព្ទគឺ0706966607បាទនិងប្របញ្ញងសញ្ញាក្បាលគោ ABC ប្រើស្រួលរត់បានយូរហ្មងនាំចូលដោយក្រុមហ៊ុនឈុតក្បាលគោបាទនិងមសាយទៅដល់គោប្រាក់បេអស់ហើយណានឹងឡើយជក់ខ្យល់បាទអស់នៅអរគុណបន្តទៀតទៅដល់ KK Leasing PSC ចាំមានសេវាកម្មបង់រំលោះរថយន្តម៉ូតូកង់3ទូរស័ព្ទដៃគ្រឿងអេឡិចត្រូនិកនិងគ្រឿងចក្រកសិកម្មគ្រប់ប្រភេទដែលមានផ្ដល់ជូនការប្រាក់ទាបចាតម្លៃសមរម្យលក្ខខណ្ឌងាយស្រួលហាតនចិត្តលោកអ្នកអាចរកទិញបាននៅក្បែរសាខាដែលនៅចិត្តផ្ទះរបស់លោកអ្នកបំផុតចាឬក៏តាក់ទងទៅខាងក្រុមហ៊ុនផ្ទាល់0967867777មកចលាសម្រាប់លោកអ្នកមានបញ្ហាខ្លួនមកថ្មីមិនសស្អាតថ្មីលឿងឬក៏មានបញ្ហារាក់ស៊ីតាមចាស់ថ្មីចាកំភ្លេចដោះថ្មីជាមួយនឹងមកចលាចាស់12 816671អូសេឡាទឹករ៉ែធម្មជាតិ 100% មាន pH 8មានម៉ាញ៉េស្យូមជួយឆ្អឹងរឹងមាំអាចយកឆុងទៅដោះគោឬក៏យកឆុងជាមួយនឹងហ្វ្រាំងបេបេដើម្បីឲ្យទ្រុងនឹងគឺមានការរីកលូតលាស់ធំធាត់ក៏ដូចជាឆ្អឹងរឹងមាំផងដែរ0598 42 52នឹងឲ្យគាត់ទៅខាងលម៉ាជាប្រភពលេខ1ល្បីឈ្មោះនៅខាងអេស៊ីបចាស់ជួយបង្ការជំងឺមហារីជំងឺដាច់សរសៃឈាមពុះបាល់ធ្វើឆ្អឹងរឹងមាំចាស់ឲ្យផ្ដល់ធម្មពលដល់អ្នកមានបញ្ហាជំងឺខ្វះគ្រាប់ឈាមក្រហមចាស់ឲ្យមួយទៀតនឹងរក្សាទម្ងន់ឲ្យសុខភាពល្អផងដែរជួយបង្ការជំងឺខ្វាក់មាន់លោកអ្នកតេតងទៅខាងលម៉ាកំងពីបបឡើងទៅខាងក្រុមហ៊ុនគេមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះផងដែរ0965 611 611ចា៎បាទអរគុណអស់ហើយណាបាទអរគុណច្រើនប្រិមិត្តបងយើងតបន្តមានសិនពីខាងប៉ូលីនចា៎ ABC កម្ពុជា 107 ជប៉ុន FM មកពីខាងប្រិមិត្ត ABC ដែលគាត់តាក់ទងមកហ្នឹងគឺនៅខាងបងស្រីនៅខាងហាងសម្រាប់ធម្មជាតិដែលគាត់តាក់ទងមកគឺបានប្រតែឃើញថ្មីស្រីអាយុប្រហែលជា6 7ឆ្នាំឈ្មោះថាហុងហើយស្លៀកពាក់កៅអៅហ្នឹងគឺកៅអៅសសលាស្លៀកពាក់អៅសហើយស្លៀកសំពត់ខៀវសួរនាំមកគាត់ថាចង់ទៅផ្ទះវិញហើយដល់ពេលអញ្ចឹងសួរផ្ទះនៅណាណីអីចឹងគឺឋានសសលាចា៎ឯងឋានសសលាហ្នឹងអូបាទចា៎ហើយគាត់ប្រាប់ថាដឹងរៀនសសលាណាតែគាត់ប្រាប់ថាឃើញមកឈើនៅមុខខាងរបស់គាត់ហើយអង្គុយយំនៅនឹងហ្មងហើយឥឡូវហ្នឹងម៉ាក់ប៉ាឈ្មោះដាក់សួរដែរសួរនាំមកដឹងឯងចា៎ដឹងប៉ាម៉ាក់ឈ្មោះអីក្មេងស្រីអាយុ6 7ឆ្នាំដល់ខ្លួនឯងឈ្មោះហុងហើយក្រាប់នឹងយំរហូតឥឡូវហ្នឹងគឺនៅជាមួយនឹងខាងបងស្រីម្ចាស់ហាងសម្រាប់ធម្មជាតិនៅខាងសកាត់ភ្នំពេញថ្មីខំសែនសុខហើយនឹងភ្ជាប់ព័ត៌មានបន្ថែមរឿងកាលពីម៉ោងមុនបន្តិចដោយសារតែមុនហ្នឹងគឺយើងធ្វើព័ត៌មាន Breaking News ករណីរឿងហឹង្សានៅខាងរសៃសុខនៅខាងស្រុកពីមជាខេត្តព្រៃវែងដែលមានលឺស្នូកំភ្លើងផងហើយមានដូចជាឃើញកាប់ឃើញអីអញ្ចឹងហ៎សាលាដោយសារតែលោកគ្រូនៅខាងសាលាវិទ្យាល័យនៅខាងឃុំរសៃស្រុកពីមជាគាត់ឃើញហើយតែគាត់អត់ហ៊ានទៅមើលទេព្រោះគាត់ប្រាប់ថាគាត់ចប់រៀនសិស្សរៀនអីអញ្ចឹងណាចាដល់ពេលយើងតែកទៅខាងលពូសមត្ថកិច្ចគាត់ក៏បានឆ្លើយតបមកវិញពាក់ព័ន្ធជាមួយករណីហ្នឹងគាត់ប្រាប់ថាមានការបាញ់ឬក៏មានករណីហឹង្សាអីទេលើកភ្លេងអស់លើកភ្លើងអស់សម្លេងទៅហើយចាគឺលើកដូចគ្នាហ្នឹងតែប្រកាសថាសម្លេងកំភ្លើងណាគាត់ប្រាប់ថាអត់ទេចាមែនទេគឺគាត់ប្រាប់ថានៅហ្នឹងគឺមានផ្ទះនៅក្នុងភូមិហ្នឹងគឺគេធ្វើរៀបចំពិធីរបៀបដេញអាជំនឿបត្រប់ឲ្យចង្រៃអីហ្នឹងអ្នកខ្លះដេញអីអញ្ចឹងណាចាដល់អញ្ចឹងមានដុតថាវដុតអីអញ្ចឹងទេចាចាហ្នឹងហើយអញ្ចឹងមែនជាបាទចាពូបកពូនេះគាត់ថានៅគាត់នៅឆ្ងាយពី100គីឡូលឺសម្លេងផ្ទុះគាត់ដឹងផ្ទុះអីគាត់ថាព្រឺទៅចាពូគាត់ថាចិត្តបើយើងនៅតែមិនជឿទេយើងទៅខ្លួនឯងហ្នឹងហើយចាទៅផ្ទាល់ខ្លួនឯងមកទៅចាអរគុណច្រើនតោះប្រិមិត្តរបស់យើងឥឡូវកុំភ្លេចណាចូលមើលក្នុង page ABC FB ដែលយើងធ្វើការ live ឲ្យអីគេនៅណាមិញចាអេអត់ទេឥឡ
យើងនិយាយរឿងយើងយើងកំពុងតែធ្វើការ live នៅក្នុងផេក FB ចាប់ព្រឹមកុំភ្លេចចូលមើលជួយ live ចូលស៊ែផងចា៎បាទទៅបើអីទេ